សួស្តីបងប្អូនថតហ្វេនទាំងអស់គ្នាដែលចូលមកកាន់ការផ្សាយរបស់នាងខ្ញុំថ្ងៃនេះសូមលើកយកនៅចាសកម្មភាពឲ្យដល់ទាំងពីរចែកជូនបងប្អូនលោកជាស្វណ្ណរតបានបង្ហោះរូបភាពជាច្រើនសន្លឹកយ៉ាងស្រស់ស្អាតដែលអមជាមួយសារបែបនេះថាថ្ងៃនេះជាមួយដៃគូពណ៌ទឹកក្រូចម្ដងហិនចាន់នីរតចាអ្វីដែលកត់សម្គាល់នោះគឺមួយរំពេចនោះ ថាហ្វេនបានចូលខមមិនចំពោះលោកជាស្វណ្ណរតដូចនេះថាចាប់ដៃគូជាមួយគ្នាយូយូមកបងបងដោយកាន់តែស្រដៀងគ្នាដោយបងប្អូនបង្កើតចាបងប្អូនទាំងអស់គ្នាឈុតនេះគឺពិតជាស្រស់ស្អាតខ្លាំងមែនតែនដែលមានពណ៌ទឹកក្រូចហើយរីឡំនឹងចាដូចដែលហ្វេនបានជ្រាបហើយថារដូវកាលនេះគឺជារដូវកាលរៀប ពិធីមង្គលការឬក៏អាពាហ៍ពិពាហ៍អញ្ចឹងហើយអ្នកទាំងពីរតែងតែទទួលបានការអញ្ជើញធ្វើជា MC ហើយអ្នកទាំងពីរបានមកផ្ដាច់សឹងតែគ្រប់រោងការអស់ទៅហើយដោយទៅណាទីណាគឺមានតែគេចាបញ្ជាក់នឹងអញ្ជើញអ្នកទាំងពីរជាដៃគូនឹងគ្នាជានិច្ចផងដែរចាដោយមូលហេតុថា តែងតែឃើញវត្តមានមួយគូនេះក្នុងវិធីរោងការធំៗជាច្រើនទើបแฟนបានលើកឡើងថាអ្នកទាំងពីរប្រៀបដូចជាបងប្អូនបង្កើតនឹងគ្នាអញ្ចឹងចាអញ្ចឹងតើแฟนៗណាខ្លះគិតថាអ្នកទាំងពីរមានមុខមាត់ស្រដៀងគ្នានោះហើយបើសិនជាគិតឃើញយ៉ាងណាសូមកុំភ្លេចខមមិននៅខាងក្រោមផងអរគុណបងប្អូនដែលតែងតែតាមដាននិងគាំទ្រ ចាការចូលមកទេសនានៅវីដេអូរបស់នាងខ្ញុំសូមអធិស្ឋានរាល់កំហុសខុសឆ្គងដោយប្រការណាមួយហើយក៏សូមចាជូនពរបងប្អូនដែលមានសុខភាពល្អហើយសូមបងប្អូនបន្តនឹងទេសនានៅកម្រងរូបភាពខ្លះៗដែលនាងខ្ញុំបានដកស្រង់មកដែលជារូបភាពស្អាតស្អាតក្នុងពិធីមង្គលការក៏ដូចជា ក្នុងការធ្វើជា MC របស់អ្នកទាំងពីរផងដែរសូមរីករាយតាមដានទេសនាដូចតទៅ